សួស្តីបងប្អូនលោកពូអ្នកមីងពិសេសប្រិយមិត្តដែលនិយមចូលចិត្តលេងកំសាន្តជាមួយនឹងអុកខ្មែរជាទីរាប់អានអ្នកលេងអុកភាគច្រើនបានដឹងរួចមកហើយថាការដេញសម្លាប់ដោយសេះមួយត្រីមួយសម្រាប់អ្នកចេះរត់គឺមិនស្លាប់ទេប៉ុន្តែក្នុងទម្រង់នេះទម្រង់សេះមួយត្រីមួយនៅក្នុងវីដេអូនេះទោះបីជាអ្នករត់ស្ទាត់ជំនាញរត់យ៉ាងណាក៏ KCM Entertainment បានក៏អាចដេញស្លាប់បានដែរតើ KCM Entertainment មានជំហរសេះបែបណាដែលទើបអាចដេញសម្លាប់បានសូមតាមដានមើលដូចតទៅទម្រង់ស្ដេចឈរអញ្ចេះស្ដេចសឈរទល់មុខអញ្ចឹងត្រីឈ្នាងមួយត្រូវជ្រុងខាងនេះប៉ុន្តែខុសខាងនេះអញ្ចឹងសូមមើលដូចតទៅខាងសបោះសេះចូលខាងខ្មៅដើរខាងសចូលស្ដេចតាមខាងសគឺតនៀតបានទេមានតែមកនេះខាងសបោះសេះចូលខាងខ្មៅមានជម្រើស3 4នោះខាងនេះក៏បានខាងនេះក៏បានមានជម្រើស2ធំទៅខាងនេះមួយនិងទៅខាងនេះមួយបើសិនបើឥឡូវថាស្ដេចគាត់បង្វិលទៅខាងនេះវិញបង្វិលទៅខាងនេះគឺយើងបោះសេះស្កាត់មកនេះប្រសិនបើស្ដេចយើងមកនេះគឺយើងអត់បោះសេះទេគឺយើងដើរត្រីអញ្ចឹងគាត់ច្បាស់ជាបើទៅនេះអញ្ចឹងយើងបោះសេះស្កាត់ដូច្នេះគាត់មកនេះទៀតគាត់មកនេះយើងមកត្រីគាត់ចូលទៅនេះគាត់ចូលទៅនេះយើងបោះសេះស្កាត់គាត់ច្បាស់ជាមកនេះទៀតគាត់មកនេះយើងចូលស្ដេចតាមគាត់ទៅទៀតយើងបោះសេះស្កាត់អញ្ចឹងគាត់ចេញអត់បានទេគាត់មកវិញបើយើងចូលទៅនេះគឺស្ទួនដូច្នេះអត់ចូលទៅនឹងទេគឺព្រោះបើគាត់មកនេះគឺយើងចូលសេះទៅនេះអត់បានទេអញ្ចឹងស្ទួនយើងសេះជាប់ជើងសេះអញ្ចឹងយើងមកនេះគាត់រត់ទៅទៀតយើងបោះចេញយើងឈរទម្រង់សេះរបៀបចឹងរហូតដូច្នេះស្ដេចខ្មៅមិនអាចចេញបានទេគាត់ទៅនេះទៀតយើងចូលស្ដេចតាមគាត់ទៅទៀតយើងបោះស្កាត់គាត់ចេញទៅនេះបានអញ្ចឹងគាត់ត្រូវទៅមកវិញអញ្ចឹងយើងចូលត្រីតាមគាត់មកទៀតយើងបោះសេះទៀតគាត់មកទៀតយើងចូលបើគាត់មកនេះគឺយើងបោះសេះស្កាត់បើគាត់មកនេះឥឡូវគាត់ដឹងថាគាត់មកនេះគឺចេញអត់រួចទេអញ្ចឹងគាត់ច្បាស់មកនេះពីនេះបើយើងគាត់មកនេះក៏បានមកនេះគឺយើងបោះសេះស្កាត់បើគាត់ចូលនេះគឺយើងចូលត្រីគាត់ចូលដើរតាមទម្រង់មកនេះឥឡូវគាត់ដើរមកនេះគឺយើងចូលត្រីគាត់ទៅទៀតយើងទៅទៀតគាត់ទៅទៀតយើងបោះសេះចូលទម្រង់ដដែលនិយាយរួមសេះរបស់យើងគឺឈរទម្រង់ដដែលអញ្ចឹងដូច្នេះគាត់អត់អាចចេញទៅរកខុសជ្រុងបានទេអញ្ចឹងគាត់មានតែកវលនៅក្នុងជ្រុងហ្នឹងហើយអញ្ចឹងគាត់ចេះអត់បានទេគាត់ចូលមកវិញយើងបោះសេះខាំងតែម្ដងគាត់ចេះលុយបានទេអញ្ចឹងគាត់មានតែមកក្រាននេះអញ្ចឹងយើងត្រូវអង្គលស្ដាច់មកនេះកុំឲ្យគាត់ចូលចាប់ត្រីយើងជម្រើសរបស់គាត់មាន1 2 3ឥឡូវខ្ញុំដៅទុកឲ្យដើរជាងសេះ
គាត់ទៅណាដើរជើងស្ដាច់ដើរជើងឈ្នៀងដើរស្ដាច់ខ្មៅគាត់មកនេះគាត់មកខាងនេះយើងចូលស្ដាច់ខាងនេះដែរប្រសិនបើគាត់មកខាងនេះក៏យើងចូលស្ដាច់តាមគាត់ដែរអញ្ចឹងគាត់មកខាងនេះគាត់ចង់ទៅចេញហើយគាត់មកនេះយើងចូលស្ដាច់តាមគាត់ទៅនេះយើងចូលត្រីគាត់ដើរមកនេះអស់ជម្រើសហើយយើងចូលសេះគាត់ដេញចាប់សេះយើងបោះចូលគាត់ងាកមកវិញយើងបោះស្កាត់កន្លានេះអត់ឲ្យគាត់ចូលអញ្ចឹងគាត់ដើរមក2កន្លាគាត់ដើរមកគឺកន្លាយើងចូលទៅទៀតគាត់មកទៀតយើងបោះសេះគាត់ចូលមកទៀតភងយើងអុកមកឈ្នៀងឡើងមកយើងអុកមកសេះស្លាប់ក្នុងករណីដែលគាត់មិញមកនេះស្លាប់ឥឡូវគាត់មកនេះគាត់មកនេះយើងចូលតាមគាត់ច្បាស់ចាំរកចេញយើងចូលគាត់ចេញឲ្យរួចទេព្រោះយើងចូលត្រីយើងគាត់មកនេះយើងបោះសេះចូលគាត់ដេញសេះយើងបោះមកហើយយើងបោះស្កាត់គាត់មានតែមកនេះស្លាប់ទម្រង់មួយទៀតគាត់អត់ទេគាត់មកនេះដើម្បីកាយស្ទួនគាត់មកឆាប់ស្លាប់ពេកកាយស្ទួនគាត់មកនេះគាត់មកហ្នឹងគឺឆាប់ស្លាប់គាត់មកទម្រង់នេះគឺកាយស្ទួនបានខ្លះឥឡូវទម្រង់មកនេះគាត់កាយទៅនេះព្រោះយើងចូលកន្លាយើងចូលទៅនេះបានអញ្ចឹងយើងចូលទៅនេះគាត់អត់មានជំរឿទេគាត់អត់មានជំរឿទេអញ្ចឹងគាត់មកនេះប្រសិនបើគាត់មកនេះយើងចូលទៅនេះបើគាត់មកនេះគឺគាត់កែស្ទួនមកមួយជើងទៀតព្រោះបើសិនជាគាត់បើមកនេះយើងចូលទៅនេះគាត់ដើរមកនេះយើងចូលត្រីគាត់ចូលទៅនេះយើងចូលសេះទៅនេះអញ្ចឹងអត់ស្ទួនទៀតទេអញ្ចឹងគាត់ច្បាស់ជាគាត់ដើរមកនេះហើយដើម្បីកិច្ចឲ្យបានស្ទួនមួយទៀតអញ្ចឹងយើងត្រូវចូលស្ដាច់តាមគាត់អត់គាត់ត្រូវតែមកនេះយើងចូលត្រីគាត់មកនេះឃើញទេអញ្ចឹងយើងបោះសេះរួចទេអញ្ចឹងជើងយើងស្ទួនអញ្ចឹងយើងកាយស្ទួនកាយយ៉ាងម៉េចគឺយើងកាយស្ទួនគឺយើងចេញស្ដាច់មួយគាត់អត់មានជំរឿទេគាត់ចេញឲ្យរួចទេអញ្ចឹងគាត់ត្រូវតែមកនេះគឺយើងត្រូវចូលស្ដាច់ទៅនេះកុំឲ្យគាត់ចូលទៅនេះកាលបើយើងចូលស្ដាច់ទៅនេះគឺដដែលជើងយើងចូលទៅនេះមកកាយស្ទួនមួយជើងអញ្ចឹងគាត់ទៅនេះយើងចូលប្លុកគាត់ចូលមកនៅពេលដែលគាត់ដើរហើយស្ដាច់ចំមុខគ្នាអាហ្នឹងគឺអត់ស្ទួនទេយើងបោះចូលមកបោះស្កាត់គាត់លេងទៅនេះលេងបានហើយយើងចូលមកទៀតយើងចូលមកភងគាត់ចូលមកភងអញ្ចឹងសូមមើលម្ដងទៀតករណីទីនេះបានបង្ហាញហើយករណីនេះករណីជំហរនេះគឺបើគាត់ចូលទៅនេះឆាប់ស្លាប់មែនតើអញ្ចឹងគាត់ចូលទៅនេះ
គាត់ចូលទៅនេះយើងចូលស្ដាច់តាមគាត់ច្បាស់ជាចូលមកនេះហើយចូលមកនេះហើយយើងមកស្ដាច់តាមគាត់ចូលទៅនេះយើងចូលស្ដាច់ទៅនេះគឺអត់ស្ទួនទេត្រូវស្លាប់តែម្ដងតើនេះអត់បានទេអញ្ចឹងអុកអញ្ចឹងបោះចូលទៀតមកទៀតភងសូមមើលសារថ្មីសូមមើលសារថ្មីណាសូមមើលសារថ្មីគឺខាងសបោះចូលគាត់ចេញមកនេះយើងចូលស្ដាច់តាមគាត់រត់យើងបោះសេះឡើងគាត់ទៅវិញគឺអត់បានទេគាត់មកនេះពីមុនកន្លងមុនជើងមុនគឺគាត់មកនេះនៅតែស្លាប់ចឹងឥឡូវគាត់មកនេះម្ដងគាត់រត់ចេញម្ដងគាត់រត់ចេញទៅខាងនេះម្ដងពីមុនគាត់រត់ចេញទៅខាងនេះម្ដងយើងចូលគាត់មកនេះមកសេះមកស្ដាច់តាមគាត់មកផ្លុកគឺយើងបោះស្កាត់ទម្រង់ជើងសេះរបស់យើងគឺត្រូវឈររបៀបអញ្ចឹងគាត់រត់ទៅផ្នែកខាងនេះក៏ចេញអត់បានគាត់រត់ទៅផ្នែកខាងនេះក៏ចេញអត់បានដែរអញ្ចឹងគាត់មកវិញយើងអាចបោះចូលត្រីទៅនេះបានទេតែចូលត្រីទៅនេះគឺពណ៌ជើងសេះយើងហើយអញ្ចឹងយើងមកនេះបើគាត់ចេញទៅនេះយើងបោះសេះទៅនេះអញ្ចឹងគាត់ត្រូវទៅចេញទៀតហើយព្រោះគាត់ទៅនេះអត់បានផងអញ្ចឹងគាត់ទៅចេញទៀតហើយដើម្បីរាប់ចំនួនជើងយើងតាមគាត់ទៅទៀតយើងបោះស្កាត់គាត់មកវិញយើងចូលគាត់មកវិញយើងបោះសេះឥឡូវទីហោថាគាត់អត់មកនេះទេគាត់មកនេះចុះមកចេញចុះយើងចូលឥឡូវជំរុងដែលដូរស៊ីសិនដាក់ចំណាំស៊ីសិនណាដាក់ចំណាំស៊ីសិនជំរុងគាត់មកនេះសិនគាត់ឧទាហរណ៍គាត់មកនេះចុះគាត់អត់មកនេះទៀតទេអញ្ចឹងយើងចូលទៅដែរគាត់ចេញគាត់ចេញយើងស្កាត់ចេញរួចហើយយើងបោះចូលមកនេះនៅតែទម្រង់ដដែលគាត់ចូលទៅនេះយើងចូលតាមមកនេះយើងតាមមកនេះយើងចូលចេះមកនេះគឺឡើងស្ទួនឥឡូវសូមមើលមួយទៀតគាត់មកនេះម្ដងព្រោះគាត់ទៅនេះមិនស្លាប់ហើយមកនេះម្ដងយើងចូលតាមគាត់មកទៀតយើងខានចូលមកយើងអុកមកត្រីផាំងគាត់ចេញទៅនេះព្រោះគាត់ចូលទៅនេះស្លាប់ចេញយើងបោះខាំងគាត់ទៅទៀតយើងចូលស្ដាច់តាមគាត់មកនេះវិញយើងចូលគាត់ទៅនេះគាត់ចេញរួចហើយអញ្ចឹងគាត់ទៅមកនេះវិញតើយើងកាយយ៉ាងម៉េចមកនេះវិញយើងកាយយ៉ាងម៉េចមកនេះវិញកន្លែងនេះក៏គាត់អាចបានដែរអញ្ចឹងយើងដើរចេះគាត់ច្បាស់ជាមកនេះអត់ឲ្យស្ដាច់យើងចូលទេបើគាត់មកនេះយើងចូលស្ដាច់អញ្ចឹងគាត់ច្បាស់មកនេះខាំងមកស្ដាច់យើងចូលអញ្ចឹងយើងបោះសេះគាត់មកដេញចាប់សេះយើងបោះចេះគាត់នៅតែឲ្យស្ដាច់យើងចូលទេមកនេះយើងបោះខាំងក៏មកគេចូលទៅនេះទៀតជំរឿបើគាត់មាន2បើគាត់មកនេះហើយគាត់មកនេះបើគាត់មកនេះគាត់អាចកែបានស្ទួនណាប្រសិនបើគាត់មកនេះគឺកន្លងចំអុកតែម្ដងអត់ស្ទួនទេឥឡូវឧទាហរណ៍ក្នុងការនេះគាត់មកនេះយើងចូលស្ដាច់ទៅនេះគាត់សល់នៅកន្លងគាត់នេះយើងអុកខាងអុកមួយទៀតបោះសេះអញ្ចឹងគាត់មាន2កន្លងដើរទេបោះមក
dươngឡើងទៅលើអុកផាំងចូលអុកមកសេះផាំងចឹងស្លាប់ឥឡូវបើសិនជាគាត់មកនេះយើងចូលទៅនេះអញ្ចឹងគាត់ចូលទៅនេះយើងសេះរបស់យើងស្ទួនហើយដោយសារសេះរបស់យើងអត់ចំអុកអញ្ចឹងយើងត្រូវកែស្ទួនយើងងាកស្ដាច់មកនេះគាត់បើមកនេះយើងចូលត្រីគាត់មកវិញយើងបោះសេះចូលគាត់មកចាប់សេះយើងបោះចូលគាត់ទៅនេះបានទេព្រោះជើងសេះយើងទៅស្កៀងគាត់ខាងគាត់ហើយយើងអុកមកគាត់ឡើងមកយើងអុកទៀតស្លាប់អូខេសូមចូលរួមលេងអុកខ្មែរទាំងអស់គ្នាទី1គឺជាការកំសាន្តសម្រាប់យើងនៅពេលយើងអត់សុខទី2គឺជួយគាំពៀនិងលើកស្ទួយវិស័យអុកខ្មែរយើងផងដែរជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ